បាទសូមជម្រាបសួរបងប្អូនម្ដងទៀតបាទថ្ងៃនេះខ្ញុំសូមបង្ហាញនៅប្រភេទអង្ករមួយទៀតហើយដែលមានឈ្មោះថាអង្ករផ្កាខ្ញីប្រភេទស្រូវចាស់បាទអង្ករប្រភេទនេះគឺជាប្រភេទអង្ករមួយដែលពេញនិយមទូទាំងប្រទេសដែរជាពិសេសគឺបងប្អូនដែលនៅតាមហាងបាយដែលអង្ករប្រភេទនេះគឺជាអង្ករដែលអាចយកទៅឆាបាយឆ្ងាញ់ធ្វើបាយស្រូបអីឆ្ងាញ់អញ្ចឹងត្រូវសម្រាប់បងប្អូនដែលលក់បាយនៅតាមដងផ្លូវឬក៏បងប្អូនលក់បាយទូទាំងប្រទេស គឺត្រូវមែនតែនអង្ករនេះបាទអង្ករសម្រាប់ឆាបាយតែម្ដងហើយគឺល្អសម្រាប់សុខភាពមិនទន់ពេកមិនរឹងពេកមិនល្មួតពេកបាទអញ្ចឹងប្រភេទអង្ករនេះគឺជាប្រភេទអង្ករមួយដែលពេញនិយមដែរអញ្ចឹងបងប្អូនអាចតាក់ទងមកបានជាពិសេសគឺបងប្អូនដែលតម្រូវការជួនកាលគាត់បើកហាងបាយតែគាត់មិនដឹងថាបាយណាឆ្ងាញ់អង្ករណាឆ្ងាញ់អង្ករនេះគឺជាអង្ករប្រភេទអង្ករដែលយកទៅឆាបាយបាយស្រូបអីឆ្ងាញ់ល្អបំផុតហើយអញ្ចឹងខ្ញុំអឺវាស ឲ្យបងប្អូនមើលក្រុមកងអស់គ្នាតោះបាទចូលមកចិត្តមកបាទនេះក្រុមកយើងមកល្មមបាទបងប្អូនមើលអញ្ចឹងល្អសម្រាប់បងប្អូនយកទៅឆាបាយលក់បាយស្រូបអីគឺត្រូវតែម្ដងអញ្ចឹងបងប្អូនទូទាំងប្រទេសដែលបើកហាងបាយបាយស្រូបបាយឆាអីហ្នឹងអាចតាក់ទងមកបានគឺយើងមានកញ្ចប់ពិសេសផ្គត់ផ្គង់ជារៀងរាល់ខែគឺតម្លៃល្អសម្រាប់បងប្អូនបាទហើយធានីអង្ករសុទ្ធល្អបើសិនជាមានបញ្ហាដូរលុយវិញគឺយើងមានរោងចក្រត្រឹមត្រូវហើយយើងមានការត្រួតពិនិត្យត្រឹមត្រូវអញ្ចឹងយើងលក់អង្ករគឺលក់ឲ្យបងប្អូនហូបឆ្ងាញ់ទទួលបាននូវសុខភាពគឺអង្ករគ្មានជាតិគីមីតែម្ដងបាទអញ្ចឹងបងប្អូនហូបដោយផាសុខភាពតែម្ដងបាទតាក់ទងមកយើងខ្ញុំបានបាទ។